ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emathithi នៅពេលនេះក៏សូមជូននៅចាព័ត៌មានដែលតាក់ទងទៅនឹងចាបច្ចុប្បន្ននៃជំងឺ COVID-19 ចាអញ្ចឹងថ្ងៃទី1ខែធ្នូឆ្នាំ2020មានករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន3នាក់និងមិនមានករណីជាសះស្បើយតាមរយៈផែកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានជម្រាបជូនទៅដល់សាធារណជនទាំងអស់ឲ្យបានដឹងថាចាស្ថានភាពជំងឺ COVID-19 នៅកម្ពុជាចាគឺមានចំនួនអ្នកឆ្លង3នាក់ករណីវិជ្ជមានវីរុស COVID-19 ចំនួន3នាក់ថ្មីដែលជាអ្នកដំណើរចូលមកកម្ពុជាមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានោះទេដែលទី1ជនជាតិខ្មែរអាយុ26ឆ្នាំមានអាសយដ្ឋានស្នាក់នៅស្រុកដងតុងខេត្តកំពតធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃ18វិច្ឆិកាឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តវត្ថុសម្ណាក់លើកទី2នៅថ្ងៃទី13នៃការធ្វើចិត្តឡាសារបស់បរិសនេះដែលផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញនិងវិជ្ជមានចាស់គឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រេរាជធានីភ្នំពេញទី2គឺបរិសជនជាតិខ្មែរអាយុ46ឆ្នាំមានអាសយដ្ឋានស្នាក់នៅខេត្តកណ្ដាលធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តវត្ថុសម្ណាក់លើកទី2នៅថ្ងៃទី13នៃការធ្វើចិត្តឡាសារបស់បរិសនេះដែលផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រែរាជធានីភ្នំពេញគូគាត់សម្គាល់ថាអ្នកដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើសរុបមានចំនួន50នាក់ដែលនៅក្នុងនោះមានបុគ្គល2នាក់ខាងលើនេះផងដែររីឯអ្នកដំណើរចំនួន48នាក់ដែលមានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ត្រូវបានដាក់ឲ្យធ្វើចិត្តឡាសាក់ចំនួន14ថ្ងៃនៅមណ្ឌលតបអាកាសចំនួន36នាក់និងនៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញចំនួន12នាក់ទី3គឺស្ត្រីជនជាតិខ្មែរដែលមានអាយុ35ឆ្នាំមានអាសយដ្ឋានស្នាក់នៅស្រុកទឹកឈូខេត្តកំពតដែលធ្វើដំណើរមកពីប្រទេសចិនមកដល់កម្ពុជានៅថ្ងៃទី20ចានៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តវត្ថុសម្ណាក់លើកទី2នៅថ្ងៃទី13នៃការធ្វើចិត្តឡាសាក់របស់ស្ត្រីនោះដែលផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង្រែរាជធានីភ្នំពេញគូគាត់សម្គាល់ដែរថាអ្នកដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើមានសរុប162នាក់ដែលនៅក្នុងចំនួននេះបុគ្គលខាងលើនេះម្នាក់ផងដែររីឯអ្នកដំណើរចំនួន161នាក់ដែលមានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 នោះត្រូវបានដាក់ឲ្យធ្វើចិត្តឡាសាក់14ថ្ងៃនៅមណ្ឌលតបអាកាសចំនួន2នាក់និងនៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញចំនួន159នាក់ចំពោះករណីជាសះស្បើយគឺមិនមាននោះទេនៅថ្ងៃទី1ខែធ្នូឆ្នាំ2020នេះលទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាឯនេះវិញនៅថ្ងៃទី1ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានយកវត្ថុសម្ណាក់ពីអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាបានចំនួន2042អ្នកបន្ថែមទៀតបើគិតទាំងចំនួនដែលនៅសល់ពីថ្ងៃមុនដែលត្រូវយកមកវិភាគនៅថ្ងៃបន្តនោះគឺមានវត្ថុសម្ណាក់ចំនួន3998អ្នកដែលនៅក្នុងចំនួននេះវត្ថុសម្ណាក់ចំនួន2917អ្នកបានធ្វើវិភាគនៅថ្ងៃទី1ខែធ្នូឆ្នាំ2020ដែលបានផ្ដល់លទ្ធផលពីវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាគិតត្រឹមម៉ោង 23:30 នាទីឆ្នាំ2020នេះវត្ថុសម្ណាក់ចំនួន7131អ្នកត្រូវបានធ្វើវិភាគរួចហើយដែលមានលទ្ធផលវិជ្ជមានវីរុស COVID-19 ថ្មីចំនួន17អ្នកចំនួននេះគឺបានរាយការណ៍ជូនសាធារណជនរួចហើយដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដូច្នេះវត្ថុសម្ណាក់នៅសល់1081អ្នកទៀតនឹងត្រូវបន្តធ្វើវិភាគនៅថ្ងៃទី2ខែធ្នូឆ្នាំ2020ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាគិតត្រឹមថ្ងៃ29ខែវិច្ឆិកាដល់ថ្ងៃទី1ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់សរុបទាំងអស់ចំនួន8212អ្នក
ក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិអង្គការសុខភាពពិភពលោកមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាជាវិទ្យាស្ថានជាតិសុខភាពសាធារណៈនិងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចបានយ៉ាងល្អប្រសើរបំផុតក្នុងការជួយពិនិត្យនិងស្រាវជ្រាវរោគករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជាចាអញ្ចឹងសរុបមកនៅក្នុងថ្ងៃនេះផងដែរចាគឺចំនួនវិជ្ជមានហ្នឹងគឺមាន3នាក់ចាដែលមានបុរស2នាក់និងស្ត្រីម្នាក់ចាជាជនជាតិខ្មែរទាំងអស់ក៏ប៉ុន្តែគឺជាអ្នកដំណើរមកពីចាខាងក្រៅប្រទេសនោះទេមិនមែនជាចាប្រជាជនដែលឆ្លងតាមរយៈព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានោះទេដូច្នេះយើងនៅតែរង់ចាំតាមដានជាបន្តទៀតជាមួយនឹងចាការពិនិត្យនិងធ្វើតេស្តចារោគអ្នកដែលមានវិជ្ជមានវីរុស COVID-19 ហើយជាជាថាទាំងអស់គ្នាគឺពិតជាមិនចង់ឲ្យមានករណីនេះកើតឡើងនោះទេដូច្នេះចាសូមបន្តរក្សានៅអនាម័យខ្លួនប្រាណនិងនៅឲ្យឆ្ងាយចាកុំលាតចាពីម្នាក់ទៅម្នាក់ក៏ដូចជាការជួបជុំមនុស្សច្រើនជាដើមដើម្បីរួមគ្នាទប់ស្កាត់ជាមួយនឹងបញ្ហាចាវីរុស COVID-19 នេះចាអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយព័ត៌មានជាងតែត្រឹមប៉ុណ្ណេះចាសម្រាប់ព័ត៌មានថ្មីអាប់ដេតទៀតនឹងផ្ដល់ជូនទៅដល់អស់លោកអ្នកចានៅពេលក្រោយទៀតចានៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា